và xem rap phần miền đồng bông đi bảy mất cứ bảy phần chỉ mũi nâng cái ca prakut bảo vệ phải được các sinh viên quân không ai bị phục lục đang thừa lang thay sai này bộ là than chết bọn đó để chỗ như khi ta cà bị prak mình đi bà phải gặp hiệp tiếng bà pram cú bàn thừa cả thằng thùng ngôn nâng bên số hiệp rồi chỉ rồi hai môn ca prakut nơi thay sai và đồng bay lùm ớt bảy phần miền đi dương từ tu sơn a sẽ đại ri ca bị lục li chân là បាទ ទស្សនិកជន ជា ទី មេត្រី ព្រឹត្តិការ សង្វៀន គុន ខ្មែរ ជើង ឯ ពិភព លោក លើក ទី 1 ឬ ក៏ ព្រឹត្តិការ World Fight Tournament ឆ្នាំ 2022 គុន ខ្មែរ សេរីស នឹង ប្រព្រឹត្ត ទៅ នៅ ថ្ងៃ ទី 6 ខែ កក្កដា ឆ្នាំ 2022 ស្អែក នេះ ហើយ នៅ ពហុ កីឡដ្ឋាន ជាតិ មរតក តេជោ ដែល នឹង អនុញ្ញាត ឲ្យ បង ប្អូន ប្រជា ពលរដ្ឋ ក៏ ដូច ជា អ្នក ស្នេហា វិស័យ កីឡា ប្រដាល់ ចូល រួម ទស្សនា ដោយ សេរី នៅ វេលា ម៉ោង 5 ល្ងាច ត ទៅ ឃើញ ថា នៅ ថ្ងៃ ទី 5 ខែ កក្កដា នេះ ដែរ កីឡាករ កីឡាការ នី ដែល ត្រៀម បង្ហាញ វត្តមាន នៅ លើ សង្វៀន គុន ខ្មែរ ជើង ឯក ពិភព លោក កម្មវិធី ទី 1 សម្រាប់ ឆ្នាំ 2022 ដែល រៀបចំ ដោយ ស្ថាប័ន Verify ក៏ បាន ធ្វើ ការ ពិនិត្យ សុខភាព ក៏ ដូច ជា ថ្លឹង ទម្ងន់ រួច រាល់ ផង ដែរ សម្រាប់ កីឡាករ កីឡាការ នី ទាំង 5 គូ ដែល ត្រៀម នឹង ធ្វើ ការ ប្រកួត ដែល ក្នុង នោះ រួម មាន បា កីឡាករ កីឡាការ នី បា កម្ពុជា ចំនួន 4 រូប ត្រូវ ជួប ជាមួយ នឹង កីឡាករ កីឡាការ នី បរទេស ដែល រួម មាន កីឡាករ បា កាន់ មិញ ហុង ត្រូវ ជួប ជាមួយ នឹង កីឡាករ អូស្ត្រាលី ឌីឡែន អ៊ីហ្គើ កីឡាករ បឺត សង្ឃឹម បា ជួប កីឡាករ ថៃ បា ប៉ែន ថាឡេប មុត នុង កីឡាករ បា មឺន មេឃា ជួប ជាមួយ នឹង កីឡាករ បា ប្រេស៊ីល ហ្វីលីបេ ស៊ូសា និង កីឡាការ នី ទូច ចន្ទវតី បា ជួប ជាមួយ នឹង កីឡាការ នី បាអ៊ីស្តូនីគឺកីឡាការនីម៉ាអូរ៉ូអូបែនេះគឺជាបាការប្រកួតរវាងកីឡាករកីឡាការនីបាកម្ពុជាជាមួយនឹងកីឡាករកីឡាការនីបរទេសហើយក្នុងនោះក៏មានគូដណ្ដើមខ្សែក្រវ៉ាត់ដ៏ជក់ចិត្តដ៏កក្រើកសម្រាប់បាកម្មវិធីនេះផងដែរនោះគឺកីឡាករជើងខ្លាំងថៃប៊ូខាវបាឆាឡេកបាបាឆាម៉ិកជួបជាមួយនឹងកីឡាករបាបេឡារុសវ៉ារ៉ាត់ឌីមេត្រីនេះគឺជាបាការប្រកួតគូឯកសម្រាប់ព្រឹត្តិការណ៍នៅថ្ងៃទី6ខែកក្កដាឆ្នាំ2022ជំវិញជាមួយនឹងការចូលរួមការប្រកួតសង្វៀនគុនខ្មែរជើងឯកពិភពលោកនេះឃើញថាកីឡាកររបស់កម្ពុជាដែលត្រៀមបង្ហាញវត្តមាននៅក្នុងកម្មវិធីដំបូងដូចជាកីឡាករបឺតសង្ឃឹមនិងកីឡាករបាមឺនមេឃាជាដើមដែលសុទ្ធសឹងជាម្ចាស់មេដាយមាសសម្រាប់ព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី31នៅប្រទេសវៀតណាមកាលពីពេលថ្មីៗបានបង្ហាញពីការបាទត្រៀមខ្លួនរៀបរាល់ជាមួយនឹងការបដញ្ញាចិត្តខ្ពស់នៅក្នុងការប្រកួតនេះដើម្បីស្វែងរកជ័យជំនះក៏ដូចជាឧត្តមភាពបាទរៀងខ្លួនសម្រាប់ការបង្ហាញលើសង្វៀនគុនខ្មែរជើងឯកពិភពលោកហើយពួកគេរំពឹងថាការប្រកួតនឹងធ្វើបានល្អទោះបីដឹងថាគូប្រជែងរបស់ខ្លួនសុទ្ធសឹងជាកីឡាករជើងខ្លាំងមកពីបរទេសក៏ដោយសម្រាប់ការប្រកួតនៅថ្ងៃស្អែកសម្រាប់ខ្ញុំគឺត្រៀមមកច្រើនសប្តាហ៍ហើយទាំងការវឹកហាត់ទាំងកម្លាំងទាំងបច្ចេកទេសគឺគ្រប់គ្រាន់សម្រាប់ថ្ងៃស្អែកសម្រាប់ខ្ញុំគឺថាมันជាបញ្ហាទេបងពុទ្ធិសាខ្ញុំប្រកួតគុនខ្មែរមកយល់គឺខ្ញុំប្រកួតគុនខ្មែរមកច្រើនរហូតហើយបាទគឺថាប៉ិនគ្នាបងទាំងកពស់ទាំងគីឡូទាំងមាត្រអីប្រហែលហែគ្នាបាទបងសម្រាប់ខ្ញុំនឹងតាំងចិត្តថានឹងធ្វើឲ្យបានល្អនឹងអភិសមត្ថភាពហើយនឹងធ្វើឲ្យមានការល្អមើលនៅលើសង្វៀនថ្ងៃស្អែកបាទបងសម្រាប់ខ្ញុំពិតជាសប្បាយចិត្តដែលខ្ញុំបានចូលរួមប្រកួតក្នុងកម្មវិធី Verify កម្មវិធីដ៏ធំលំដាប់ពិភពលោកខ្ញុំនឹងព្យាយាមឲ្យមានជ័យជំនះដើម្បីមានកេរ្តិ៍ឈ្មោះនៅលើកម្មវិធីធំៗបន្តទៀតបាទយារុំវាជាបទពិសោធន៍ថ្មីសម្រាប់យើងនៅសាប្រកួតឆាអន្តរជាតិធំៗដើម្បីត្រៀមស៊ីហ្គេមហើយគាត់ថាបានប្រកួតកម្មវិធីធំៗអញ្ចឹងយើងនឹងមានបទពិសោធន៍ច្រើនសម្រាប់នៅប្រកួតស៊ីហ្គេមនៅខាងមុខខ្ញុំយល់ឃើញថាវាផ្លែកហើយណាមួយគឺយើងធ្វើជាលើកទី1ទៀតអញ្ចឹងហើយអារម្មណ៍របស់ខ្ញុំគឺមានអារម្មណ៍ថាសប្បាយចិត្តសម្រាប់ការវឹកហាត់របស់ខ្ញុំគឺជួយរបស់បងទៅសាខ្ញុំនៅតែហាត់កីឡាបូកវៀតណាមនឹងជារៀងរាល់ថ្ងៃបងហើយកីឡាគុនខ្មែរក៏ខ្ញុំហាត់ដែរពេលបន្ទាប់ពីហាត់បូកវៀតណាមហើយអញ្ចឹងហើយគឺការហាត់របស់ខ្ញុំគឺវាទៀងទ្វេដងដែរអញ្ចឹងហើយខ្ញុំគិតថាគឺពេញបងពេញកម្លាំងសម្រាប់បច្ចេកទេសហើយសុខខ្ញុំគឺខ្ញុំគិតថាវាលើសដោយសារ
nhóm hát ở Pi Mía Sa cứ quân khmer hay bộ Việt Nam sau đó bộ Việt Nam mình các bạn bị chớn cứ quật hạt toạt nhóm chớn hạt toạt hay quân khmer cứ đây hay chỗ làm chỗ ấy sau đó đây cô bảo nhóm cứ nhóm thọ mờ tạm trụ mờ gặp cuột hay nhóm có vô khơi tha là co quật nắng cò lo đại bông lo mà các đại nhà chợ bảo nhóm cứ chẳng để tha quật lo hay chụp bay quật lo như nào rồi tại mà đo số khăm ai nấy nhóm đừng không răng bịa ở pin smart bịa bao nhóm đừng do chơi gì đẹp quật lại bàn bà xong chết tha sang viên quân khăm ai chương ai bị phục lộ river fight tournament bà chăn am pi pon mà pay pi cứ riệp chom đòi tha bàn river fight hay nè khăn bà bị thi bị nứt bà sọc phiệp cái lá co cái lá cani rôm chỉ muôi nâng bà bị thi thăng tầm ngốn đo cái lá co cái lá cani nơi bất ngay tì pram khai các đa chân nam bì bòn ở phầy bí có miên ca châu rôm chia sạc khai phiệp bì xâm nạ bà lục Anthony đại chia bà thiên sạc bàn vờ phái rôm chỉ muôi nâng đầm nàng sạc bòn cái lá bà đà côn khmái cư bà lục hình sọc hôn đại chia kẻ lịch hạ tạc sạc bòn bàn châu rôm bà bì nứt nâng khăn ông cảm thí thăng tầm ngốn có đôi chia bà bì nứt sọc phiệp đo cái lá co cái lá cani phong đài xong mình chạy tha ca bật cuốt bà bật ca lược đồng bóng nơi khăn ông cảm vị thi bà sang viên côn khám ai chương ai bị phục lốt nâng chạp đá âm nơi vì liêm mong bà pram lưng nghi to tới xâm rạp thang ai ti bà mũi khai cả cả đá đại miên bà ca bật cuốt chùm nuôn pram cứu hay nâng miên ca sai bà toàn phong đá lơ nơi lơ cân chọn tu bà dọn hay xâm rạp bông pha ôn bà chia bà rốt đại miên bầm nong chong cho tê sà nà nơi khăn ông bật ca ní cứ ai châu ruông tê sà nà bàn đòi xế rấy nơi khăn ông bà rơi nơi bè hụt kỳ lạ thàn chết màu đọ đại chỗ đại chia ti tăng đo xâm khán xâm rạp cam chia khăn ông đồng nà chú bút tê triêm thương chạp tê bật ca kỳ lạ xì ghém ASEAN Para Games ឆ្នាំ 2023 ខាងមុខសូមបញ្ជាក់ថាស្ថាប័ន Bower Fight នឹងរៀបចំកម្មវិធីបាសង្វៀនគុនខ្មែរជើងឯកពិភពលោកនេះចំនួន11កម្មវិធីដែលចាប់ផ្ដើមពីថ្ងៃទី6ខែកក្កដាឆ្នាំ2022រហូតដល់ខែធ្នូឆ្នាំ2023ដែលនៅក្នុងបាមួយខែជាមធ្យមគឺរៀបចំការប្រកួតចំនួនបាពីរកម្មវិធីក្នុងគោលបំណងបាបំផុសក៏ដូចជាជំរុញការអភិវឌ្ឍវិស័យកីឡាគុនខ្មែរកម្ពុជាទៅកាន់ឆាកអន្តរជាតិហើយគោលបំណងសំខាន់មួយទៀតដើម្បីរួមចំណែកបំផុសនិងផ្សព្វផ្សាយដំណើរឆ្ពោះទៅព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រនៅកម្ពុជាគឺការប្រកួតកីឡា SEA Games និង ASEAN Para Games ឆ្នាំ2023ផងដែរ